สมัยช่วยนู่นนี่จุดไลค์หรือจุด subscribe ดำไปตัวตู้บานปอดเบียนทำไมตอนหายกาหนึ่งเทศนาวิดีโอเซ็งเซ็งเตียบานกรุเปเวเลียวิธีการเนี่ยสตาร์ทวิทยุอาซีเซรัยบาดลูกในเนียงกัญญาจิตติมิตรัยในทีวีติกาเนี่ยสดับวิทยุอาซีเซรัยในโอกาสนี้ยืนหนึ่งเฉยๆขณีอมปีกากรุบกรองทวิกาชีตบนตัวปีมีนปอดมีนเล็กลือทาประเทศกัมพูชีนั่นคือทับบัดบองปุ่นหนึ่งรอบปอนเลียนดอลลาร์ปีกาเหมือนยกปุ่นหรือมุกจำนวนมุกตุ่มหนึ่งคลาดในน้อมโจหรือน้อมเจงปีกลายประเทศน้อมเจงตะกลายประเทศวิ่งហើយនឹងការបាត់បង់ពុនដោយអង្គើពុករលួយអីជាដើមហើយទន្ទឹមនឹងនោះរដ្ឋាភិបាលកម្ពុជាហាក់ដូចជាខ្វះខាតថវិកាសម្បើមណាស់ដោយលោកអ្នកនាងបានជ្រាបហើយបន្ទាប់ពីមានការរៃអង្គាសពីអង្គការមហាសិទ្ធិពីប្រជាពលរដ្ឋមានការកាត់ប្រាក់ខែមន្ត្រីបុគ្គលិកមន្ត្រីរាជការបន្ទាប់មកទៀតនឹងមានបុគ្គលបំណងថានឹងលក់បានរបស់រដ្ឋដើម្បីគេហៅថា government bond ហ្នឹងគឺបានបំណុលរបស់រដ្ឋហ្នឹងដើម្បីប្រមូលរៃអង្គាសលុយពីប្រជាពលរដ្ឋដែលអ្នកណាអាចមានលុយឲ្យទៅរដ្ឋាភិបាលខ្ចីនេះជាដើមដូច្នេះក្នុងឱកាសនេះខ្ញុំបាទមានវាគ្មិនកិត្តិយសមួយរូបដែលជាអ្នកសេដ្ឋកិច្ចហើយក៏ជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនៃប្រទេសកម្ពុជាហើយក៏ជាមេគណៈបកប្រឆាំងដ៏ធំមួយនៅប្រទេសកម្ពុជាផងដែរគឺអាដាមសំរិទ្ធីខ្ញុំបាទសូមជម្រាបសួរបាទបាទអាដាមយើងបានជជែកគ្នាពីបញ្ហាសេដ្ឋកិច្ចនិងពីការកង្វះខាតថវិកាជាតិនឹងច្រើនណាស់មកហើយហើយដោយខាប្រមាណថ្ងៃនេះក្រមយុវជននៃចលនាមេដាធម្មជាតិនឹងបានរកឃើញថាប្រទេសកម្ពុជានឹងគឺថាមានការនាំមាសដុំចូលពីប្រទេសសង្ហបុរីនឹងគឺថារាប់ពាន់តោនហើយគិតជាទឹកប្រាក់នឹងរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកហើយមិនមានការយកពន្ធយកតាក់អីសោះហើយការបញ្ចុះពុននេះបើសិនជាគិតទៅគឺថាអាចបាត់បង់ថវិកាប្រមាណជាជាង1000លានដុល្លារហើយក្រមយុវជននឹងអះអាងទៀតថាបើសិនជាយកថវិកាពីការយកពុនទៅលើការទំនិញនាំចូលនេះមានជាពិសេសមាសដុំនេះប្រទេសកម្ពុជាអាចនឹងមិនខ្វះថវិកាដើម្បីទៅរៃអង្គាសប្រជាពលរដ្ឋឬមួយពីអង្គការមហាសិទ្ធិនោះទេអាដាមតើអាដាមក្នុងនាមជាអាដាមធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចផងនោះតើរបៀបយកពុនដារនៅប្រទេសកម្ពុជានឹងមានប្រព័ន្ធនឹងត្រឹមត្រូវដែលអនុញ្ញាតឲ្យរដ្ឋាភិបាលនឹងអាចមានថវិកាគ្រប់គ្រាន់សម្រាប់ការចំណាយចាំបាច់ដូចជាការទិញវ៉ាក់សាំងឬមួយក៏ការអភិវឌ្ឍនឹងជាដើមទេតើអាដាមមើលឃើញបែបណាដែរចំពោះបញ្ហាសេដ្ឋកិច្ចបញ្ហាប្រមូលពុនដារនៅប្រទេសកម្ពុជានេះបាទអាដាមសុនជ័យអ្វីដែលក្រមយុវជនបានទៀតត្រដាងអំពីការនាំចូលនៅមាសនាំចេញទៅវិញនៅមាសដដែលនេះដោយលួចលាក់ដោយឲ្យឈួញនាំចេញនាំចូលរួចពុនរឿងនេះជាទស្សនវិជ្ជាមួយទៀតនៃអង្គើពុករលួយក្នុងទងត្រីធំដែលអ្នកដឹកនាំប្រទេសកំពុងតែប្រព្រឹត្តហើយបានប្រព្រឹត្តរាប់សិបឆ្នាំមកហើយអញ្ចឹងហើយបានប្រជារាស្ត្រខ្មែររងទុក្ខវេទនារត់ខ្វះថវិកាដើម្បីទៅទ្រទ្រង់ជីវភាពរស់នៅរបស់ប្រជារាស្ត្រខ្មែរនៅប្រទេសដែលគេមានអ្នកដឹកនាំត្រឹមត្រូវគេប្រមូលពន្ធត្រឹមត្រូវប្រមូលពន្ធគ្រប់ចំនួនអត់ឲ្យមាននរណារួចពន្ធរត់ពន្ធគេចពន្ធរួចទៅគេពួកឈ្មោះខលខូចទាំងនោះគេរកស៊ីបានចំណេញសន្តិសុខសន្តិភាពបានគេយកសំណូកសោកប៉ាន់បន្តិចបន្តួចពីប្រាក់ចំណេញរបស់គេទៅសោកអ្នកដឹកនាំប្រទេសអញ្ចឹងចំណេញតែឈួញខលខូចចំណេញតែអ្នកដឹកនាំប្រទេសដែលពុករលួយប៉ុន្តែរដ្ឋខ្សត់បើរដ្ឋខ្សត់មានន័យថាប្រជាពលរដ្ឋគឺក្រីក្រវេទនាជាទីបំផុតពីព្រោះរដ្ឋអត់មានមធ្យោបាយដូចថាបើកប្រាក់ខែជូនមន្ត្រីរាជការគ្រូបង្រៀនប៉ូលីសទាហានឲ្យបានគ្រប់គ្រាន់ឲ្យបានសមរម្យគេថាអត់មានលុយខ្សត់រឿងអីមានលុយលុយបើយើងឲ្យឈួយទុច្ចរិត
รวยปุ่นยื่นอัดประมูลปุ่นบานตรมตรึงยังยื่นอัดมีนลุยขนมเคลียงรัฐเอบัตรทารัฐอัดมีนลุยแต่เนี่ยเนี่ยมีนลุยอ่ะคือช่วยตัวจัดในรอบซีคอลโคดมันบังปุ่นให้พวกมันตรีริชกาพวกเราลุยขณะรัฐมนตรีในซีสมนอกปีช่วยคอลโคดจังโน่เกี่ยวกับมีนสักสั่มจังพวกไปเชียร์เนี่ยก็เลยแต่กราวไปจะเนี่ยได้บัดอดัมสังคมนากระดอยก็มีเพียบเหมือนสมาร์คเนี่ยได้หายปีมาสั้นมันนี่เนี่ยกระแสมันเนี่ยได้ลูกนิยมรับมันไตรหุ่นแสนทรวบแต่ริคุนนั่นคือลูกเดวิดฮัตนั่งกวาดบ้านบาบอริยายปีสังคมกัมพูชีชิบิเซตแต่ตรงนั่งอำเภอปุกอรุยนั่งแบบนี้ทวีตบัดแต่ลูกตะตูสควอท่าสังคมนากระดอยก็มีเพียบเหมือนสมาร์คเนี่ยได้ก็เป็นได้ลูกสังเกตเคยท่าสังชีพิเศษสังคมกัมพูชีนั้นคือระบบนโยบายคือประปอนปัจจุบันนั้นแต่มาดองแต่ฟื้นเอาอภิมันสมาร์คเนี่ยนั้นการแต่ทุ่มลางในประเทศกัมพูชีลูกเลือกอุติฮอทาเศรษฐกิจประปอนเศรษฐกิจประปอนดักนอมในประเทศกัมพูชีนั้นคือชีประปอนมุ้ยได้เหมือนแม่นมีมีการเรียบจำประปอนเศรษฐกิจหน่อยตรมตรที่กบันแต่คือไปตื่นเลือวัปปทอมุ้ยคือท่าอันจุยไอ้ไอ้จุยอันลูกเลือกที่ท่าจุ่มนู่เอาเหมือนไตรได้ชื่อเรื่องเหมือนไตรเหมือนเนยจุ่มวิ่งคลุนชีเหมือนไตรเดมีนสมัติเพียบนั่งลูกนิยมรับเหมือนไตรหุ่นสายนั่งคือท่าโยกเหมือนไตรเพียจราอันไปตื่นเลือเนี่ยนะเดมีนแพะก็ได้เพียบจุ่มปูโลกตะวิ่งลูกบ้านเมื่อเคยติดทาจมนุ่งอ้อยกาโรคซีในขนมสตรอกโรคลุยบ้านในขนมสตรอกให้บรรดาตุนในขนมสตรอกนั่งเนี่ยมีนออกยามหาสถัยนั่งคือทาน้อมลุยเจนตะคราวประเทศดำใบและตกไอเจดามหายลูกบ้านเลือกลางติดทาจมพุกาจมนุ่งกาโรคพิบยุติทัวในขนมสังกุมนั่งประปอนนโยบายระบอบลูกคนแสนนั่งยกจิตตกดะติเลือเลือกสตุยเหมือนไตรนะจิตไม่มาดองติ้นเหมือนไตรนะได้มีนแพะกระไดเพียบจมพกลุ่นตะวิ่งแต่ต้องหนึ่งกาอภิวัตวิ่งลูกเดวิดฮาร์ดนั่งบานเซเซธาจมนู่อ้อยกาอภิวัตได้มีนนิรันตระเพียบตรมตรมีนในทากาอภิวัตได้อายปัดดอลการเงียบประกาศอภิวัตการีจำราในเศรษฐกิจประเทศจีนเหมือนแต่นึงลูกทานในประเทศกัมพูชีนึงมีแต่การจุ่มนุ่นดาวเหมือนตรมตรึหายมีการรีเรียลดาวในการสร้างซองอาทิตย์ทุ่มทุ่มได้เพียงจราบานลุยปีอำเภอปกครองลุยไอเจดามหรือมวยกบานลุยปีการช่วยโดข้อฉบับไอเจดามให้จีการเลี้ยงลุยตัววิ่งហើយជំនួសឲ្យចំពោះជនក្រីក្រវិញលោកថាជំនួសឲ្យការងើបឡើងពីភាពក្រីក្រនឹងលោកបានរកឃើញថាអ្នកក្រីក្រនៅប្រទេសកម្ពុជាបច្ចុប្បន្ននឹងគឺហុំពាត់ខ្លួនឯងនឹងទៅនឹងការជំពាក់លុយរបស់ធនាគាររបស់ស្ថាប័នមីក្រូហិរញ្ញវត្ថុទៅវិញអ្វីដែលលោក David Hart បានលើកឡើងនេះគាត់បាននិយាយថាអង្គើពុករលួយនេះទីបំផុតទៅនឹងអាចធ្វើឲ្យរបបរបស់លោកហ៊ុនសែននឹងដួលរលំបានជាពិសេសនៅពេលដែលលោកបានលើកឡើងថាមន្ត្រីដែលនៅជុំវិញខ្លួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងភាកច្រើនលោកយកមកនឹងគឺជាមន្ត្រីដែលមិនផ្អែកទៅលើសមត្ថភាពអីនឹងមែនទេទីផ្អែកទៅលើអ្នកដែលមានភក្តីភាពរបស់លោកមានន័យថាមិនសូវមានសមត្ថភាពក្នុងការជ្រួងសេដ្ឋកិច្ចជាតិប្រមាណទេចំពោះការលើកឡើងរបស់លោក David Hart នេះតើលោកសំរងស៊ីមានទស្សនៈបែបណាដែរក្នុងនាមលោកជាជនជាតិខ្មែរជាអ្នកនយោបាយហើយជាធ្លាប់ធ្វើការនៅក្នុងរដ្ឋាភិបាលក្នុងមួយរយៈដែរបាទអ្វីដែលអ្នកផ្សារព័ត៌មានអន្តរជាតិឈ្មោះ David Hart បានលើកឡើងពីប្រព័ន្ធគ្រប់គ្រងនៅប្រទេសកម្ពុជាដែលលោកជនចាត់បត់បានយកមកអធិប្បាយអំពីនេះគឺត្រឹមត្រូវទាំងអស់ត្រឹមត្រូវនឹងគឺជាការសង្កត់ធ្ងន់លើលក្ខណៈសម្គាល់នៃរបបអសមត្ថភាពរបបបពុនិយមអ្វីដែលលោកជនចាត់បត់បានបញ្ជាក់ថាលោកហ៊ុនសែនគាត់រើសតែអ្នកណាដែលមានភក្តីភាពចំពោះគាត់អានោះគឺបពុនិយមហើយគេអត់រើសអំពីសមត្ថភាពឯងគេអត់រើសពីការស្រឡាញ់ជាតិការចង់ជួយប្រជារាស្ត្រចង់ធ្វើអំពើល្អគេអត់គិតទេរឿងហ្នឹងគេដ
ដើម្បីរក្សាអំណាចរបស់គេគេយកតែអ្នកណាដែលមានភក្តីភាពគឺស្មោះត្រង់ជាមួយគេគឺកូនចៅខ្លួនឯងបង្កើតគឺអ្នករកស៊ីខលខូចពួកអ្នករកស៊ីខលខូចវាអត់ចេះស្រឡាញ់ជាតិទេវាអត់ចេះអាណិតប្រជារាស្ត្រទេឲ្យតែវារកលុយបានគឺវាធ្វើអីក៏ធ្វើដែរអញ្ចឹងហើយបើហ៊ុនសែនឲ្យពួកអស់ហ្នឹងរកស៊ីបានតាមចិត្តគេភក្តីភាពចំពោះហ៊ុនសែនហើយអញ្ចឹងបកពួកនិយមគ្រួសារនិយមបកពួកនិយមហ្នឹងគឺជាលក្ខណៈក៏សម្គាល់នៃរបបហ៊ុនសែនសព្វថ្ងៃជារបបផ្ដាច់ការពីព្រោះអ្នកណាមិនឋិតនៅក្នុងចំណោមបកពួកគេហើយហ៊ាននិយាយទិញគេអាហ្នឹងគេកំចាត់ហើយគេលួចសម្លាប់ដោយលោកបណ្ឌិតកែមលីគេចាប់ដាក់គុកដោយលោកជាវិជាដោយលោករងឈុនសំទោសលោកជាវិជាគេបានសម្លាប់ហើយលោករងឈុនជាមេសហជីពបន្ទាប់មកទៀតគឺហ៊ាននិយាយការពិតគេចាប់ដាក់គុកឬមួយគេបង្ខំឲ្យនិរទេសខ្លួនគេអត់ឲ្យចូលប្រទេសកម្ពុជាវិញដោយរូបខ្ញុំសំរងស៊ីអញ្ចឹងហើយបានឃើញថារបបហ៊ុនសែននេះជារបបបកពួកនិយមរបបអសមត្ថភាពពីពួកបកពួកនិយមមិនចាំបាច់រកសមត្ថភាពទេរកតែអ្នកណាដែលគ្រប់គ្រងខ្លួនកាប់មុខហើយរកស៊ីខលខូចជាមួយខ្លួនអាហ្នឹងគឺហ៊ុនសែនយកមកធ្វើការជាមួយអញ្ចឹងវាពុករលួយផងវាអសមត្ថភាពផងហើយវាអយុត្តិធម៌ផងពីពួកហ៊ុនសែនគាត់យកប្រទេសកម្ពុជាធ្វើដូចជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ខ្លួនគាត់ឬក្រុមគ្រួសារគាត់ហើយប្រជាពលរដ្ឋដទៃទៀតមិនមែនជាក្រុមគ្រួសារគាត់ឬអ្នកគ្រប់គ្រងគាត់នឹងគឺគាត់ផាត់ចោលគាត់ឲ្យក្ររហេមរហាមគេប្លន់ដីគេបំផ្លាញទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិធម្មជាតិទ្រព្យសម្បត្តិវប្បធម៌ដូចយើងទៅទៅលើកឡើងអបាញ់មិញហើយចម្លែកមិនមែនចម្លែកគឺឲ្យជឿចាប់ឃើញថាអ្នកដែលចូលលុយគាំទ្ររបបហ៊ុនសែនឥឡូវយើងនិយាយពីរឿងរៃអង្គាសលុយថាយកទៅទិញវ៉ាក់សាំងឥឡូវនេះមិនទាន់ទិញបានមួយមជ្ឈលក៏មិនទាន់ទិញបានផងតែហ៊ុនសែននៅរៃអង្គាសថាអ្នកណាដែលចូលលុយច្រើនជាងគេក្នុងការរៃអង្គាសគេថាអំណោយគេថាសប្បុរសធម៌គឺថៅកែបនលបែងស៊ីសងណាហ្កាថៃកែកាស៊ីណូណាហ្កាយើងដឹងហើយថាលបែងស៊ីសងហ្នឹងគឺជាអំពើពាលីអវ៉ាសែគឺបំផ្លាញសង្គមជាតិយើងគុណតម្លៃជាតិយើងធ្វើឲ្យរះក្រវេទនាហើយប្រធានក្រុមហ៊ុនណាហ្កាហ្នឹងអ្នកចូលរីច្រើនជាងគេឲ្យ5លានដុល្លារឲ្យហ៊ុនសែនទៅទិញវ៉ាសាំងប្រហែលជាការខុបខិតគេរៀបចំជាឆាកល្ខោនទេហើយឥឡូវយើងទើបតែដឹងដំណឹងមួយទៀតថាក្រុមហ៊ុនណាហ្កាដដែលណាដែលហ៊ុនសែនឲ្យរៀបចំផ្ដល់អាជ្ញាប័ណ្ណឲ្យសាងសង់តំបន់កំសាន្តមានលបៃស៊ីសងមានអង្គើពីលីអារ៉ាសែធ្វើឲ្យខូចខាតប៉ះពាល់ដល់អត្តសញ្ញាណជាតិនៅជាប់នឹងប្រាសាទអង្គរវត្តឃើញទេសឹកតែរឿងអាក្រក់បំផ្លាញជាតិធ្វើឲ្យខូចផលប្រយោជន៍ជាតិធនណាកាស៊ីណូបនលបៃស៊ីសងអាអ៊ីតំបន់កំសាន្តទៅប៉ះពាល់នៅជាប់នឹងប្រាសាទអង្គរវត្តហ្នឹងហើយដែលអ្នកនឹងចូលលុយណាដែលចូលលុយហ៊ុនសែនអ្នកណាទៀតនឹងចូលលុយហ៊ុនសែនពួកអុកញ៉ាអុកញ៉ាកាប់ព្រៃឈើអុកញ៉ាប្លំដីប្រជារាស្ត្រអុកញ៉ាបូមខ្សាច់អុកញ៉ារត់ពុនមានកំពង់ផែឯកជនកំពង់ផែស្ងួតអត់បង់ពុនគេចំណេញពីទង្វើទាំងអស់ហ្នឹងគឺគេចំណេញកក់ក្រោមគេចំណេញរាប់រយរាប់ពាន់លានដុល្លារហើយគេខ្លាចអីគេញញើតអីមកចូល10លាន2 3 4 5លានដុល្លារចូលឲ្យហ៊ុនសែនទៅអួតថាមានអ្នកចិត្តល្អគ្រប់គ្រងគាត់ប៉ុន្តែអ្នកចិត្តល្អហ្នឹងហើយដែលបំផ្លាញជាតិហើយលួចជាតិសន្តិសុខយកលួចបន្តិចបន្តួចយកមកឲ្យហ៊ុនសែនវិញហ៊ុនសែនទៅសរសើរពួកអស់ហ្នឹងហើយនិយាយថារបបបកពួកនិយមរបបពុករលួយហើយរបបដែលបោកបញ្ឆោតរាសនៅប្រទេសគេដល់ជាតិគេមិនដែលធ្វើអញ្ចឹងតតែសោះប្រទេសដែលមានការគោរពច្បាប់ត្រឹមត្រូវហើយខ្ញុំសូមបើកវងកញ្ចក់មួយប្រទេសកម្ពុជាគឺគោរពច្បាប់តិចជាងគេគេធ្វើការប្រៀបធៀបមានប្រទេស128ក្នុងពិភពលោកថាប្រទេសណាដែលមានការគោរពច្បាប់ល្អជាងគេហៅថានីតិរដ្ឋកម្រិតនីតិរដ្ឋខ្ពស់ជាងគេក្នុងចំណោម128យើងរាប់1 2 3 4 5រហូតទៅដល់ចុងគេគឺប្រទេសកម្ពុជា127លើ128ហើយ128នោះគឺប្រទេសវេណេស៊ុយអេឡា
ដែលឥឡូវនឹងកំពុងរញ៉េរញ៉ៃពីព្រោះមានការបន្ទុះស្រ័យគ្នានោះអត់មានអ្នកគ្រប់ច្បាប់ទេអានោះវាទៅជាសង្គ្រាមស៊ីវិលយើងមិនបាច់និយាយទេប៉ុន្តែប្រទេសនេះអះអាងថាសន្តិភាពហើយមិនគ្រប់ច្បាប់តតែសោះគឺប្រទេសកម្ពុជាក្រោមការដឹកនាំរបស់ហ៊ុនសែននោះមិនមែនខ្ញុំសំរងស៊ីអ្នកថាទេគឺអ្នកប្រៀបធៀបអ្នកសង្កេតការអន្តរជាតិអ្នកអភិក្រិតអ្នកឯករាជ្យគេវាស់វែងទៅគឺថាគេឃើញថាស្រុកខ្មែរអត់គ្រប់ច្បាប់ហើយបើអត់គ្រប់ច្បាប់ទេមានន័យថាពុករលួយតាមចិត្តហើយបើយើងប្រៀបធៀបមិនមែនលោកជនច័ន្ទបុតក៏បានលើកឡើងដែរថាស្រុកណាក៏មានអំពើពុករលួយដែរប៉ុន្តែវាខុសគ្នាបន្តិចខុសគ្នាច្រើនគឺនៅស្រុកគេស្រុកដទៃទៀតដែលមានការគ្រប់ច្បាប់គឺអំពើពុករលួយជាបទល្មើសដែលគេតាមបង្ក្រាបបានអស់បង្ក្រាបសល់ខ្លះអានោះគឺគេនៅតែតាមបង្ក្រាបអំពើពុករលួយដែលគេចាត់ទុកថាជាបទល្មើសតែនៅប្រទេសកម្ពុជាអំពើពុករលួយជាប្រព័ន្ធគ្រប់គ្រងប្រទេសគឺធ្វើអ្វីគាត់តែមានអំពើពុករលួយតាមរយៈអំពើពុករលួយបានអាចដំណើរការរកស៊ីការងារបានអាជ្ញាប័ណ្ណបានអីទៅខុបខិតទៅអែបអោតជួយរបបហ៊ុនសែននឹងទាល់តែប្រព្រឹត្តអំពើពុករលួយហ្នឹងហើយដែលស្រុកយើងមានសេដ្ឋកិច្ចអន់ថយឃើញជីវភាពប្រជាពលរដ្ឋដុនដាបហេដ្ឋារចនាសម្ព័ន្ធរយិរយាខ្វះមន្ទីរពេទ្យខ្វះសេវាសុខាភិបាលខ្វះសេវាអប់រំគ្រូបង្រៀនប្រាក់ខែតិចតួចកូនខ្មែរមិនបានទៅរៀនសូត្រខ្ពង់ខ្ពស់មិនភាកតិចណាដែលបានមានឱកាសមានមជ្ឈបាយរៀនសូត្របានខ្ពង់ខ្ពស់ថ្ងៃក្រោយមកដឹកនាំប្រទេសកសាងប្រទេសគឺតិចណាដោយសារតែរបបពុករលួយជាប្រព័ន្ធក្រុមការដឹកនាំរបស់លោកហ៊ុនសែននេះបាទអាដាមប្រហែលជាបានឃើញឬក៏មិនបានឃើញទេមានការបង្ហោះអភិភិភាមួយហើយវាជាហាក់ដូចជាគំរូមួយជាឧទាហរណ៍មួយនៅក្នុងសង្គមយើងនឹងរវាងកូនមន្ត្រីអ្នកកាន់ច្បាប់នឹងគឺកូនប្រុសកូនស្រីរបស់លោកអុកសាវុធដែលជាអគ្គបរិយាចអាជ្ញាមហាអัยការអមសាលាឧត្តរក្រុងភ្នំពេញនឹងកូននឹងកូនជាមួយនឹងកូនប្រុសរបស់អង្គការលីហុងអ្នកមានខ្មែរម្នាក់នៅប្រទេសកម្ពុជានឹងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺអង្គុយជួមុខផងទៅកាត់សក់ឲ្យកូនកន្លោះកូនកមុំនឹងផងនៅឯប្រទេសកម្ពុជានៅពេលដែលដោយលោក David Hart បានរៀបរាប់មិនចឹងអ្នកក្រនៅប្រទេសកម្ពុជាមិនត្រឹមតែមានឱកាសណានឹងបានរើខ្លួនផុតពីភាពក្រីក្រនឹងទេក៏ប៉ុន្តែកំពុងតែជាប់ពាក់ព័ន្ធទៅនឹងអវ័នកទៅនឹងបំណុលធនាគារបំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីជាដើមហើយមើលចុះក្រុមអ្នកមានមហាសិទ្ធិហើយជាពិសេសវណ្ណៈអ្នកដឹកនាំខ្មែរនឹងគឺថានាំគ្នាទៅអបអសាទរពិធីការកូនរវាងមន្ត្រីរដ្ឋាភិបាលគឺលោកអុកសាវុធអគ្គបរិយាចអាជ្ញានៃមហាអัยការអមសាលាឧត្តរភ្នំពេញនឹងកូនរបស់អង្គការមហាសិទ្ធិនៅប្រទេសកម្ពុជាហើយនេះក៏ជារបៀបមួយដែលគេស្រាវជ្រាវឃើញថានៅប្រទេសកម្ពុជានឹងគឺថាអាប្រព័ន្ធអញជួយឯងឯងជួយអញនឹងគឺត្រូវតែរៀបមង្គលការភ្ជាប់សាច់ឈាមនឹងគ្នារវាងអ្នករកស៊ីរវាងមន្ត្រីរដ្ឋាភិបាលនឹងដើម្បីធ្វើយ៉ាងណានឹងឲ្យអាអង្គើពុករលួយអង្គើរួចពុនអីនឹងអាចប្រព្រឹត្តទៅបានតើអាដាមមានទស្សនៈបែបណាដែរចំពោះអ្វីដែលកំពុងតែកើតឡើងនៅប្រទេសកម្ពុជាជាពិសេសវប្បធម៌នៃការផ្សារសាច់ផ្សារឈាមរវាងអ្នករកស៊ីជាមួយនឹងមន្ត្រីក្រក្រៈរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យគេអាចនឹងប្រកបរបររកស៊ីទៅបានជាពិសេសពុករលួយឬក៏ស្របច្បាប់ខុសច្បាប់អីបែបណាដើម្បីឲ្យការមុខរបរគេកាន់តែរីកចម្រើនទៅទៀតនេះបាទយើងបាននិយាយអបាញ់មិញពីការជ្រើសរើសអ្នកដែលធ្វើការជាមួយលោកហ៊ុនសែនជាមួយក្រុមគ្រួសារគាត់អ្នកដែលដឹកនាំប្រទេសជាមួយគាត់ហើយអ្នកដែលគ្រប់គ្រងសេដ្ឋកិច្ចជាមួយគាត់គឺសឹកតែអ្នកដែលមានភក្តីភាពចំពោះគាត់នឹងហើយដែលយើងហៅថាគ្រួសារនិយមនិងបព្វនិយមដូច្នេះពួកក្រុមគ្រួសារលោកហ៊ុនសែនហើយនិងបព្វគាត់ហ្នឹងគេចង់ភ្ជាប់ចំណងគេឲ្យកូនគេការគ្នាទៅកុំឲ្យវាបែកទ្រព្យសម្បត្តិហើយកុំឲ្យវាបែកអំណាចអំណាចហ្នឹងគឺអំណាចផ្លំជាតិគឺត្រកូលគេប្រមាណអ្នកដែលគេភ្ជាប់គ្នាតាមរយៈអាពាហ៍ពិពាហ៍ទាំងប៉ុន្មានហ្នឹងគឺសឹកតែគ្នាគេបពួកគេអ្នកស្ថិតស្ថាអ្នកមានភក្តីភាព
ទៅវិញទៅមកជាពិសេសភាពភាពជាមួយលោកហ៊ុនសែនអញ្ចឹងហើយបានប្រទេសយើងពិបាកឬបំរះពីព្រោះអ្នកណាដែលមានឥទ្ធិពលគឺគេចង់សម្ព័ន្ធភាពគ្នាតាមរយៈអភិបាលរវាងកូនចៅគេតែចំពោះប្រជាប្រដ្ឋខ្មែរណា 99.99% ដែលអត់មានចំណងអីជាមួយហ៊ុនសែនណាដែលអត់មានមានការកូនអីក្រុមគ្រួសារអីជាមួយហ៊ុនសែនជាមួយអ្នកដឹកនាំប្រទេសសកលថៃគឺយើងនៅតែក្ររហេមប្រហាមជានិចយើងនៅតែជាពលរដ្ឋក្រៅខោក្រៅប្រព័ន្ធពីព្រោះប្រព័ន្ធគេប្រព័ន្ធពុករលួយប្រព័ន្ធបពុនិយមប្រព័ន្ធគ្រួសារនិយមប្រជាប្រដ្ឋសាមញ្ញគឺនៅក្រៅប្រព័ន្ធគេធ្វើបាបតាមចិត្តគេលួចសម្លាប់គេចាប់ដាក់គុកតែរាល់ថ្ងៃគេប្លន់អ្វីដែលត្រូវមកទ្រទ្រង់ជីវភាពរបស់យើងដោយប្រាក់ចំណូលរបស់រដ្ឋដែលខ្ញុំនិយាយថានៅប្រទេសគេដល់តែទៀតរដ្ឋមានមជ្ឈបាយជួយប្រជាពលរដ្ឋពីពួកគេអត់ប្លន់ជាតិគឺទ្រព្យសម្បត្តិជាតិទាំងប៉ុន្មានគេប្រមូលយកមកដាក់ក្នុងឃ្លាំងរដ្ឋដល់ដាក់ក្នុងឃ្លាំងរដ្ឋរដ្ឋមានមជ្ឈបាយជួយប្រជាពលរដ្ឋទៅវិញដូចឥឡូវនេះវិបត្តិសេដ្ឋកិច្ចក្នុងពិភពលោកដោយសារជំងឺ Covid រដ្ឋជួយអ្នកដែលបាត់បង់ការងារបាត់បង់ប្រាក់ចំណូលគឺរដ្ឋជួយផ្ដល់ជំនួសខ្ញុំជិះតាក់ស៊ីម្សិលមិញនៅទីក្រុងប៉ារីខ្ញុំសួរអ្នកបើកបរតាក់ស៊ីថាមិនទេលោកឥឡូវហ្នឹងសេដ្ឋកិច្ចបែបនេះប្រហែលពិបាករកស៊ីហើយគាត់ថាអត់អីទេប្រាក់ចំណូលដែលគាត់បាត់បង់គឺរដ្ឋជួយរដ្ឋបង់ជំនួសដូចថាមួយថ្ងៃមួយថ្ងៃឬគិតជាខែគាត់រកស៊ីបាន3000 4000 អឺរ៉ូឬ3 4000 ដុល្លារគឺរត់ចេញឲ្យទាំងអស់ភោជនីយដ្ឋានដែលបិទពីព្រោះគេមិនឲ្យមនុស្សទៅទទួលទានម្ហូបអាហារនៅភោជនីយដ្ឋានប្រាក់រត់ទៅប៉ុន្តែគេអាចគៀមផ្ទាត់ពីព្រោះយើងទទួលលុយពីភៀវគឺគេមានកត់ត្រាហើយទៅយើងបង្ហាញរត់ទៅថាមួយខែខ្ញុំលក់បានប្រមាណមួយខែខ្ញុំលក់បានប្រមាណរត់ចេញឲ្យអាប្រាក់ចំណូលដែលយើងបាត់បង់គឺរត់ចេញឲ្យនឹងជាឧទាហរណ៍ថាស្រុកគេរត់មានលុយរត់ជួយប្រជាពលរដ្ឋរត់មិនបលែងប្រជាពលរដ្ឋឲ្យក្ររហេមរហាមដោយសារវិបត្តិសេដ្ឋកិច្ចទូទាំងពិភពលោកឯងគឺរត់បង់ថ្លៃជំនួសអ្វីដែលប្រាក់ចំណូលដែលយើងបាត់បង់គឺរត់ដល់ជំនួសអត់ឲ្យយើងរងគ្រោះដោយសារវិបត្តិសេដ្ឋកិច្ចគឺធ្វើអញ្ចឹងបានដោយសារគេមិនលួចជាតិគឺគេប្រមូលពុនគេមិនឲ្យពួកអុកញ៉ាពួកថៅកែក្រុមហ៊ុនខលខូចរួចពុនដូចហ៊ុនសែនទេបើឲ្យពួកបើរដ្ឋមិនទទួលពុនរដ្ឋអត់មានលុយទេតែនៅស្រុកខ្មែរគេអត់ខ្វល់ទេឲ្យរដ្ឋខ្សត់យ៉ាងណាខ្សត់ទៅតែអ្នករកស៊ីខលខូចកុំចាំបាច់បង់ពុនឲ្យរដ្ឋចំណេញ100ឲ្យទៅហ៊ុនសែនបាក់ពួកហ៊ុនសែនឲ្យ10 20ទៅអានឹងគឺគេរកស៊ីបានតាមចិត្តគេមានកប់ក្តោងអញ្ចឹងបានយើងឃើញប៉ុនអាពាពីពីកូនចៅគេនោះលុយគេចាយអត់អស់ទេចាយមួយជាតិក៏មិនអស់ចាយរាប់ជាតិក៏មិនអស់ហើយខ្ញុំយកជាវាអស់សំណើចសពដងគេថាខួបកំណើតនោះគេមួយឆ្នាំម្ដងគេធ្វើពិធីអបអរសាទរខួបកំណើតតែឥឡូវខ្ញុំដឹងថានៅក្នុងក្រមគ្រួសារបពុទ្ធហ៊ុនសែនគេមិនធ្វើខួបឆ្នាំទេគេធ្វើខួបខែកូនទើបកើតបានមួយខែមិនទាន់បានមួយឆ្នាំផងបានមួយខែគត់គេធ្វើពិធីអបអរសាទរខួបមួយខែអញ្ចឹងមិនមួយឆ្នាំមួយឆ្នាំធ្វើអាខួបខែហ្នឹង12ដងមែនចឹងគេរកលេសគេរកឱកាសដើម្បីចាយលុយដើម្បីបង្ហាញថាគេមានលុយគឺមានលុយចាយមិនអស់ប៉ុន្តែអនុមក្រៅតែពីរកលេសដើម្បីចាយលុយហ្នឹងអាចមានជាការប្រមូលស្រោមសម្បត្តិដែរទេពីព្រោះថាអុកញ៉ាមហាសទ្ធិខ្លះហ្នឹងក៏រកឱកាសនេះជាឱកាសមាសដែរដើម្បីបង្ហាញភក្តីភាពរបស់ខ្លួនឲ្យតែមានបុណ្យទានឯជាដើមហ្នឹងយើងឃើញដូចជាអំពើដូចជាពិធីការកូនលោកអុកសវុទ្ធហើយនឹងអុកញ៉ាលីហុងនេះយើងមិនដឹងថាតើពីក្រោយឆាកហ្នឹងមិនដឹងថាតើស្រោមសម្បត្តិមួយមួយហ្នឹងមិននឹងដុល្លារក្រាស់ខ្មឹកបែបណាអ្នកខ្លះអាចចងដៃឡានតម្លៃរាប់ម៉ឺនអ្នកខ្លះអាចចងដៃវិឡាទៀតផងក៏មិនដឹងដើម្បីជាការបញ្ជាក់ភក្តីភាពនោះអាដាមក្រៅតែពីចំណាយលុយទៅនឹងអាចជាពិធីមួយដើម្បីប្រមូលលុយមកវិញដែរទេច្បាស់ហើយតែអ្វីដែលយើងឃើញគេចាយពីនោះគាត់តែឃើញមួយចំនួនតូចទេមួយចំនួនធំគឺគេផ្ទេរលុយទៅក្រៅប្រទេស
เรื่องสำคัญนั้นคือที่พลังจิตบานสันทึกสันทบรอบวันเดือนเวลาประชามาชามั้งเกยยอดเติมกอลตุกในไตรประเทศหายกว่าดำเนินจงเผยคือในประเทศออสเตรเลียประเทศออสเตรเลียมีเนี่ยซื้อเอาเกยบานเลียดต่างๆทางกรมครัวซาคนสายคนโตคนไหนนั้นยอดลุยตัดดักในออสเตรเลียสันทึกสันทบแต่เมียนฉบับมวยในประเทศออสเตรเลียกับกรุงไทยเรียบจำฉบับหาทำ Magnitsky Act คือเกตามหลังทรัพย์สมบัติจนปกระดุยจนอกระดยกแต่เละในสกีกีทัวร์ฉบับดังไปรบโอดังไปรบโอหรือมวยบองก็ทรัพย์สมบัติจนเขาคอยจังลุกมันอ้อยจนเขาคอยยอกลุยแต่บานมองปีการลุยเชียดหรือมวยปีตรงเวอร์ตุจระมีนมีนกาสำหรับกีช่วยโดมันลุช่วยโดเครื่องเงียนช่วยโดอาวุธคือลุยหาทางลุยกับฝักนู้นยกแต่เละสกีอะไรนี่คือกีหนึ่งรบโอ้กีมันเอายกแต่เละใครใจดีบานตามจัดเองให้ครองนู้นเปียกวันหนึ่งการรวมลุกเสร็จมนุษย์ยังเรื่องปีจอบเนี้ยเตะจองหนึ่งสองขมายคือเนี่ยในประพฤติองค์ปุ๊บเราลุยพร้อมហើយអ្នកដែលរំលោភសិទ្ធិមនុស្សអ្នកដែលធ្វើបាបប្រជារាស្ត្រចាប់គេដាក់គុកខ្លំដីគេគឺវាចូលសាច់រឿងនៅស្រុកខ្មែរហើយក្រុមអ្នកដឹកនាំប្រទេសសកលនេះគឺវាប្រព្រឹត្តបទអូក្រិដ្ឋទាំងពីរយ៉ាងគឺពុករលួយលាងលុយក៏ខ្វក់ហើយធ្វើបាបប្រជារាស្ត្រចាប់គេដាក់គុកខ្លំដីគេហើយគម្រាមកំហែងមនុស្សស្លូតត្រង់ធ្វើឲ្យគេបែកបាក់គ្រួសារគេវិធានាគេឈឺចាប់និងហើយនិយាយថារំលោភសិទ្ធិមនុស្សអញ្ចឹងហើយបានមានដឹកនាំថ្នាក់ដឹកនាំប្រទេសកម្ពុជាវាចូលក្នុងបទល្មើសទាំងពីរហ្នឹងដែលប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីចុងក្រោយឯងតែសហរដ្ឋអាមេរិកបានចាប់ដើមអនុវត្តអនុម័តឲ្យអនុវត្តច្បាប់នេះមុនគេហៅថា Magnitsky Act សហភាពអឺរ៉ុបប្រទេស27នៃទ្វីបអឺរ៉ុបគឺចាប់ដើមអនុវត្តបណ្ដាបណ្ដាអញ្ចឹងហើយបានថាក្នុងពិភពលោកបន្តិចទៀតនេះកុំពួកកុំឲ្យពួកជនពុករលួយជនអូក្រិដ្ឋដោយក្រុមគ្រួសារហ៊ុនសែននឹកស្មានថាខ្លួនឯងបានសក់សោយសក់លើកំណត់ទុកវិធានីរបស់ប្រជារាស្ត្រខ្មែរបានតាមចិត្តបានជារៀងរហូតអត់ផ្លូវទេគឺមានចរន្តមួយក្នុងពិភពលោកដែលគេតាមដានផ្ដំទាទោសបទអូក្រិដ្ឋរបស់មនុស្សខូចខូចដោយក្រុមគ្រួសារបព្វពួកហ៊ុនសែនហើយទៅជីណាទៅគេតាមដានដើម្បីប្រមូលទ្រព្យសម្បត្តិនោះហើយខ្ញុំជឿថាថ្ងៃណាមួយលុយដែលពួកទាំងនោះលួចជាតិយកទៅដាក់នៅប្រទេសណាក៏ដោយយើងនឹងប្រមូលមកវិញដើម្បីប្រគល់សងជូនប្រជារាស្ត្រខ្មែរវិញបាទអាដាមតកតងនឹងថាតើសំណួរដែលខ្ញុំបានចោទសួរពីដំបូងថាតើប្រទេសកម្ពុជានឹងបាត់បង់ពុនប្រមាណបាត់បង់ថវិកាប្រមាណពីដោយសារអំពើពុករលួយដោយសារការកឹបកេងពុននឹងជាដើមតួលេខដែលយើងបានឮពីមន្ត្រីជាន់ខ្ពស់ម្នាក់របស់សហរដ្ឋអាមេរិកគឺអ្នកស្រី Carol Rodley ដែលជាអតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាអ្នកស្រីបានថ្លែងហើយបន្ទាប់មកទៀតក៏លេចធ្លាយទៅលើ WikiLeaks នឹងថានៅប្រទេសកម្ពុជានឹងក្នុងមួយឆ្នាំមួយឆ្នាំនឹងថវិការដ្ឋនឹងគឺបាត់បង់បាទប្រមាណ500 លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំទៅលើអំពើពុករលួយមានការកឹបកេងពុនរដ្ឋមានការអំពើពុករលួយអីដតេទៀតជាដើមនេះជាការប្រមាណមើលរបស់អ្នកស្រីឯកអគ្គរដ្ឋទូត Carol Rodley កាលពីម្ដុំ10ឆ្នាំមុនអាដាមចំពោះអាដាមវិញតើប៉ាន់ស្មានប្រមាណដែរទេដែលថាវិការជាតិដែលបាត់បង់ពីការពុករលួយពីការកឹបកេងពុននោះហើយដូចជាក្រមយុវជនមេដាធម្មជាតិបានលើកឡើងដែរថាគ្រាន់តែការមិនយកពុនមាសដុំនាំចូលក្នុងរយៈពេលប្រមាណឆ្នាំនេះគឺខាតបង់ថាវិការមួយដុំ 1.6 លានដុល្លារសហរដ្ឋអាមេរិកចំពោះអាដាមវិញមានតួលេខបែបណាដែរចំពោះការបាត់បង់ថាវិការជាតិនៅប្រទេសកម្ពុជានេះតិចជាងអ្វីដែលអ្នកស្រី Carol Rodley លើកឡើងឬមួយក៏មានការប៉ាន់ស្មានបែបណាដែរអាដាមសុំជឿតួលេខវាកើនពេលវេលាកាន់តែកន្លងទៅតួលេខទាំងអស់វាកើនតួលេខដែលថារដ្ឋនៅស្រុកខ្មែរបាត់បង់ប្រាក់ចំណូលយ៉ាងតិច
500លានដុល្លារក្នុងមួយឆ្នាំដោយសារអំពើពុករលួយរឿងនេះជារឿងចាស់ទេ500លានដុល្លារ10ឆ្នាំមុន15ឆ្នាំមុនឥឡូវនេះត្រូវគុណជា2ជា3ជា4ពីព្រោះផលិតផលសរុបក្នុងស្រុកក៏គុណជា2ជា3ហើយថវិកាជាតិក៏គុណជា2ជា3ជា4ដូច្នេះមួយថវិកាជាតិកាល10ឆ្នាំ5 10ឆ្នាំមុនលួចរដ្ឋអំណាចជនពុករលួយហ៊ុនសែនលួចនឹងបាក់ពួកគាត់លួចពីប្រទេសជាតិបាន500លានដុល្លារតែត្រូវគុណជា3ជា4ខ្ញុំជឿថាមិនតិចជាង2000លានដុល្លារទេបាទមកពេលនេះហើយរូបភាពវាច្រើនយើងពិបាកវាស់វែងណាស់ពីព្រោះរូបភាពវាច្រើនរូបភាពខ្លះយើងពិបាកតាមដានណាស់ដូចអារឿងនាំមាសចូលឲ្យមាសចេញទៅវិញដោយមិនចាំបាច់បង់ពុនតែអ្នកដែលត្រូវបង់អ្វីអ្វីកម្រៃគេបង់ឲ្យហ៊ុនសែនឲ្យបាក់ពួកហ៊ុនសែនជាបុគ្គលជាគ្រួសារគេមិនមែនបង់ឲ្យរដ្ឋទេអញ្ចឹងគ្រាន់តែប្រាក់ចំណូលមួយហ្នឹងយើងឃើញរាប់រយលានដុល្លារហើយហើយមានសកម្មភាពពុករលួយក្រោយច្រើនទៀតការបូមខ្សាច់យើងឃើញថាបូមខ្សាច់ហ្នឹងគឺសន្ធឹកសន្ធាប់ឃើញបាក់ច្រាំងឃើញប៉ះពាល់បរិស្ថានបូមនៅតាមដងទន្លេក៏មានបូមនៅតាមឆ្នេរសមុទ្រក៏មានកាល10ឆ្នាំ20ឆ្នាំមុនមានតិចតួចណាស់ប៉ុន្តែឥឡូវហ្នឹងគឺត្រង់ទ្រីធំហើយយើងឃើញការកាប់បំផ្លាញព្រៃឈើគឺអត់ឈប់គឺព្រៃឈើគឺវិនាសអញ្ចឹងហើយដឹងថាលុយនឹងមិនបានចូលរដ្ឋទេតិចតួចណាស់ដែលចូលរដ្ឋស្ទើរតែអស់ភាគច្រើនគឺចូលក្នុងហៅប៉ៅបាក់ពួកក្រុមគ្រួសារហ៊ុនសែនអញ្ចឹងហើយបានសកម្មភាពទាំងអស់យើងឃើញរ៉ែអញ្ចឹងណាឃើញរ៉ែមានរ៉ែមាសមានរ៉ែលោហៈធាតុអីផ្សេងផ្សេងកាល10ឆ្នាំ5 10ឆ្នាំមុនអត់ទាន់មានទេតែតែចិនចូលមកក្កឹកក្កេងបានឃើញគេចាប់ផ្ដើមរំលាយភ្នំគេចាប់ផ្ដើមជីករ៉ែជីកអីហើយលុយនេះបានច្រើនជាទីបំផុតក្នុងរយៈពេលថ្មីថ្មីនេះគឺមកពីដីកាល10ឆ្នាំ20ឆ្នាំមុនរឿងដីធ្លីមិនសូវជានាំមកនៅប្រាក់ចំណេញដោយអ្នកជួញដូរលុយដោយសក្តិឯងតែឥឡូវអ្នកដែលមានអំណាចគេចាប់យកដីដីរត់គេយកពីថាដីគេហើយគេយកដីរត់យកទៅលក់បានតាមចិត្តអានឹងយើងឃើញហើយលុយមិនដឹងចូលបានដល់កម្រិតណាទេហើយដីរាសដីរាសក៏គេប្លន់ដែរដីរាសគេយកទៅលក់គេឲ្យក្រុមហ៊ុនឯកជនពួកអុកញ៉ាពួកអីហ្នឹងដែលប្លន់ដីពីរាសពួកក្រុមហ៊ុនអ្វីអ្វីដែលហ៊ុនសែនចង់សម្ព័ន្ធភាពសម្ព័ន្ធមិត្តធ្វើជាសម្ព័ន្ធមិត្តហ្នឹងគឺពួកហ្នឹងតែប្លន់ដីរាសចុះយើងបូកសរុបទៅប្រាក់ចំណូលដែលត្រូវបានមកដល់រដ្ឋតែវាបាត់បង់ទាំងអស់ស្ទើរទាំងអស់ចូលក្នុងហៅប៉ៅក្រុមគ្រួសារនិងបពុហ៊ុនសែនវាសន្ធឹកសន្ធាប់ខ្ញុំជឿថារាប់មិនអស់ទេរាប់ជាពាន់លានដុល្លារកំរាប់ដល់500លានដុល្លារដូចយើងបានដឹកស្មាន10ឆ្នាំ5 10ឆ្នាំមុនមើលថា2000 3000លានដុល្លារ4000លានដុល្លារអានឹងគួរឲ្យជឿបានបាទអរគុណអាដាមដូច្នេះសំណួរចុងក្រោយរបស់ខ្ញុំបាទដែលបានចោទសួរនៅក្នុងនីតិវេទិកាអ្នកស្ដាប់នេះដែរថាតើរដ្ឋគួរមានការគ្រប់គ្រងថវិកាបែបណាដើម្បីកុំឲ្យត្រូវការលុយចាំបាច់នឹងដើររេងគៀសពីប្រជាពលរដ្ឋពីអង្គការមហាសេដ្ឋីនៅអាដាមរបបហ៊ុនសែនគឺធ្វើអ្វីអ្វីបនច្រាស់ទឹះយើងឃើញថាគាត់នឹកឃើញអីគាត់ធ្វើនឹងរបៀបដឹកនាំប្រទេសរបៀបចាត់ចែងរបៀបធ្វើសេចក្តីសម្រេចគឺបញ្ច្រាស់ទុះទាំងអស់អត់មានគិតថ្លឹងថ្លែងអត់មានក្រុមអ្នកដែលមានជំនាញតាមវិស័យនីមួយនីមួយអត់ឲ្យអត់មានការលាតត្រដាងឲ្យសាធារណមតិតាមដានឲ្យប្រជារាស្ត្រឃើញឲ្យប្រជារាស្ត្រអាចទីទៀនឲ្យអ្នកសារព័ត៌មានបានដឹងឮឲ្យក្រុមសមាគមយុវជនសង្គមស៊ីវិលចូលរួមដើម្បីតាមដានកិច្ចការរដ្ឋកិច្ចការរដ្ឋនោះគឺជាកិច្ចការប្រទេសជាតិជាកិច្ចការរបស់យើងទាំងអស់គ្នាក្នុងឋានៈជាប្រជាពលរដ្ឋគេធ្វើអ្វីលាក់បាំងខុបខិតស្អាយទៅចិត្តគេនឹងតែយើងត្រូវកែឆ្នៃយើងត្រូវបដូរមកមិនត្រឹមកែឆ្នៃគឺបដូរទាំងស្រុងពីព្រោះអ្វីដែលហ៊ុនសែនធ្វើនេះគឺបញ្ច្រាស់ទឹះបញ្ច្រាស់ទឹះហ្នឹងគឺធ្វើឲ្យជាតិយើងហិនហោច
ឥឡូវឃើញស្អីក៏ខ្ទេចខ្ទីទ្រព្យសម្បត្តិជាតិធម្មជាតិវប្បធម៌ខ្ទេចខ្ទីទាំងអស់ហើយអ្នករងគ្រោះគឺប្រជារាស្ត្រខ្មែរក្ររហេមរហាមប្រៀបធៀបទៅនឹងប្រទេសជិតខាងក្រជាងគេវិទ្យានីជាងគេខ្វះសេវាសាធារណៈសេវាសាធារណៈនោះគឺត្រូវរៀបចំដោយរដ្ឋតែបើរដ្ឋអត់លុយដោយសារគេលួចរដ្ឋដោយសារអ្នកដឹកនាំប្រទេសលួចរដ្ឋរដ្ឋមានឧបករណ៍ជាថវិកានោះជាឧបករណ៍ដើម្បីកសាងប្រទេសដើម្បីជួយអ្នកក្រដើម្បីធ្វើឲ្យសុខរីកចម្រើនយ៉ាងដូចកើតវាទីប្លន់តាមផ្លូវអស់ខ្ទេចខ្ទីអញ្ចឹងហើយបានត្រូវតែមានការផ្លាស់ប្ដូរហើយបើយើងនិយាយឲ្យចំទៅត្រូវតែរៀបចំប្រទេសឲ្យតាមក្បួននៃលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យគឺប្រជារាស្ត្រជាម្ចាស់ទឹកម្ចាស់ដីមិនមែនក្រុមគ្រួសារហ៊ុនសែនបពុហ៊ុនសែនជាម្ចាស់កម្មសិទ្ធិកម្ពុជាទេបើមានការបោះឆ្នោតត្រឹមត្រូវឲ្យប្រជាពលរដ្ឋចូលរួមក្នុងការបោះឆ្នោតដោយសេរីយុត្តិធម៌អត់មានលួចបន្លំសណ្ដាប់ឆ្នោតអត់មានការរំលាយគណៈបកដែលប្រកួតប្រជែងជាមួយគណៈបកកណ្ដាលអំណាចឲ្យប្រជារាស្ត្រជាអ្នកជ្រើសរើសឲ្យប្រជារាស្ត្រជាអ្នកសម្រេចតាមរយៈការបោះឆ្នោតពេលហ្នឹងគឺយើងឱកាសរៀបចំប្រកាសមិនឲ្យហ៊ុនសែនដឹកនាំប្រទេសរបៀបបំចាស់គឺយើងត្រូវតែធ្វើឲ្យតាមខ្លួនខ្នាតនៃលទ្ធិប្រជាធិបតេយ្យគឺពិភពលោកដែលគេមានអ្នកដឹកនាំល្អដែលសុខគេមានសេដ្ឋកិច្ចរីកចម្រើនជីវភាពប្រជារាស្ត្រគេខ្ពង់ខ្ពស់គឺត្រូវតែរៀបចំប្រទេសតាមបែបបទប្រជាធិបតេយ្យឡើងវិញបាទអរគុណអាដាមដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីនេះឱកាសនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា